គាត់មិនចង់ក្លាយជាអ្នកចូលរួមបំផ្លាញបរិស្ថានធម្មជាតិឡើយ។ ចម្លើយទី5 អ៊ំសែមមានអារម្មណ៍ស្ដាយក្រោយនិងខ្លាចបរិស្ថានត្រូវបំផ្លាញ នៅពេលគាត់ឮបុរសទាំងពីរនិយាយពីគម្រោងរបស់ពួកគេ។ ចម្លើយទី6 រឿងនេះមានតួអង្គ3នាក់ គឺកសិករសែមនិងបុរស2នាក់ផ្សេងទៀត។ ខ្ញុំចូលចិត្តតួអង្គកសិករសែមជាងគេ ព្រោះគាត់បានគិតទៅដល់ប្រយោជន៍រួមជាធំ គឺបរិស្ថានធម្មជាតិ។ បាទ អញ្ចឹងតកតងទៅនឹងចម្លើយទាំងអស់នេះ លោកគ្រូជឿជាក់ថាកូនទាំងអស់គ្នា បាទ បានធ្វើត្រឹមត្រូវដូចលោកគ្រូដែរហើយ។ បាទ អញ្ចឹងកូនដឹងហើយថាបរិស្ថានធម្មជាតិវាគឺជាធនធានធម្មជាតិដែលមានតម្លៃសម្រាប់ប្រទេសយើងណា។ បាទ អញ្ចឹងក្នុងនាមយើងជាកូនខ្មែរ ត្រូវតែចូលរួមថែរក្សាការពារ បាទ ធនធានធម្មជាតិនិងបរិស្ថានធម្មជាតិឲ្យបានស្អាតគង់វង្សជាយូរអង្វែង។ បាទ អញ្ចឹងបន្ទាប់ពីកូនអរគ្នាបានធ្វើសំណួរជាមួយលោកគ្រូហើយ បាទ លោកគ្រូក៏មានលំហាត់ បាទ ពីរទៀតឲ្យកូនធ្វើ។ បាទ អញ្ចឹងបន្ទាប់ពីកូនទាំងអស់គ្នាបានធ្វើសំណួរចម្លើយជាមួយលោកគ្រូហើយ លោកគ្រូក៏មានលំហាត់ បាទ បន្ថែមទៀតណា គឺពីរលំហាត់ទៀត។ បាទ អញ្ចឹងកូនទាំងអស់គ្នាមើលទាំងអស់គ្នាណា។ លំហាត់ក ចូលរកពាក្យផ្ទុយនឹងពាក្យចំណាស់ ថយក្រោយ អង្គុយចុះ ល្អ ទំនើប ក្រៅខ្លាំង។ បាទ ខ ចូលបង្ហាញព្រឹត្តិការណ៍នៃរឿងខាងលើ។ បាទ អញ្ចឹងលំហាត់ក គឺចង់ឲ្យកូនទាំងអស់គ្នាគឺរកពាក្យផ្ទុយ ពាក្យដែលមានន័យផ្ទុយ។ បាទ អញ្ចឹងពាក្យផ្ទុយកូនបានរៀនហើយ បាទ ជាពាក្យយ៉ាងដូចម្ដេចទៅអត់? បាទ ទី2 គឺចូលបង្ហាញព្រឹត្តិការណ៍នៃរឿងខាងលើ។ បាទ អញ្ចឹងកូនទាំងអស់គ្នាបានស្ដាប់លោកគ្រូអាននៃអត្ថបទការភ្ញាក់រលឹករបស់អ៊ំសែមរួចហើយ ហើយកូនទាំងអស់គ្នាក៏បានអានម្ដងរួចហើយដែរ។ អញ្ចឹងសូមកូនទាំងអស់គ្នារកព្រឹត្តិការណ៍នៃរឿង បាទ របស់អត្ថបទការភ្ញាក់រលឹករបស់អ៊ំសែមទាំងអស់គ្នា។ បាទ អញ្ចឹងលោកគ្រូទុកពេលឲ្យកូនទាំងអស់គ្នា5នាទី។ បាទ អញ្ចឹងបន្ទាប់ពីកូនទាំងអស់គ្នា បាទ បានគិតកណនីលំហាត់របស់យើងហើយ អញ្ចឹងកូនទាំងអស់គ្នា បាទ ទៀងចម្លើយជាមួយលោកគ្រូទាំងអស់គ្នា។ ចម្លើយក ពាក្យផ្ទុយនឹងពាក្យចំណាស់ បាទ ផ្ទុយនឹងក្មេង ថយក្រោយផ្ទុយនឹងទៅមុខ អង្គុយចុះផ្ទុយនឹងក្រោកឈរ ល្អផ្ទុយនឹងអាក្រក់ ក្តៅខ្លាំងផ្ទុយនឹងត្រជាក់ខ្លាំង ទំនើបផ្ទុយនឹងបុរាណ។ ខ ព្រឹត្តិការណ៍នៃរឿងខាងលើមាន បាទ អញ្ចឹងមានអីខ្លះកូន? បាទ អានទាំងអស់គ្នាជាមួយលោកគ្រូ។ បាទ អ៊ំសែមដាក់ផ្លាកចង់លក់ដីរបស់គាត់។ បាទ បុរសពីរនាក់រកទិញដីគាត់ដោយមានគម្រោងចាក់ដីលុបព្រែក កាប់ដើមឈើលក់ សង់អគារ និងបង្ហូរកាកសំណល់ពីរោងចក្រចូលក្នុងទន្លេ។ អ៊ំសែមព្រួយបារម្ភខ្លាចខូចបរិស្ថាន បុរសពីរនាក់ប្រគល់ប្រាក់ជូនអ៊ំសែម អ៊ំសែមបដូរចិត្តឈប់លក់ដីវិញ។ បាទ អញ្ចឹងតកតងទៅនឹងព្រឹត្តិការណ៍រឿងខាងលើ ដូចកូនទាំងអស់គ្នាបានដឹងហើយណា គឺមានបុរសពីរនាក់ បាទ បុរសពីរនាក់ បាទ គាត់ចង់ទៅរកទិញដីរបស់ បាទ បុរសចំណាស់ម្នាក់គឺអ៊ំសែម។ បាទ អញ្ចឹងមុននឹងរកទិញហ្នឹង ដោយសារតែអ៊ំសែមគាត់បានស្ដាប់ឮអំពីគម្រោងរបស់បុរសទាំងពីរនាក់នោះ បាទ ភាសាគ្នាគឺទី1 គឺ បាទ កាប់ដី បាទ ចាក់ព្រែក លុបព្រែក បាទ អញ្ចឹងធ្វើឲ្យបាត់បង់ បាទ ធនធាន បាទ ធម្មជាតិ បាទ ដូចពពុះកង្កែបនិងសត្វត្រី។ បាទ ទី2 គឺកាប់ព្រៃឈើ បាទ អញ្ចឹងធ្វើឲ្យអាកាសធាតុប្រែប្រួល អាចក្តៅខ្លាំង ឬ បាទ មានភ្លៀងធ្លាក់មិនទៀងទាត់។ បាទ អញ្ចឹង ពេលដែលគាត់ស្ដាប់ឮនៅគម្រោងរបស់បុរសទាំងពីរនេះបាទគាត់ក៏បានគិតហើយភ្ញាក់រលឹកថាបាទបើសិនជាគាត់លក់ដីឲ្យបុរសទាំងពីរនាក់ហ្នឹងគឺមានន័យថាគាត់ចូលរួមបាទបំផ្លាញបរិស្ថានធម្មជាតិបាទដែរអញ្ចឹងទើបគាត់សម្រេចចិត្តឈប់លក់ដីដីនោះវិញបាទអញ្ចឹងជាចុងក្រោយលោកគ្រូក៏មានលំហាត់មួយទៀតតាលំហាត់មួយទៀតតាដើម្បីក៏ឲ្យកូនទាំងអស់គ្នាធ្វើអញ្ចឹងកូនទាំងអស់គ្នាត្រៀមណាលោកគ្រូនឹងបិទលំហាត់ឲ្យកូនទាំងអស់គ្នាធ្វើបាទអញ្ចឹងកូនទាំងអស់គ្នាត្រៀមណាលោកគ្រូនឹងបិទផ្ទាំងសំណួរឲ្យកូនទាំងអស់គ្នាធ្វើបាទអញ្ចឹងកូនទាំងអស់គ្នាអានសំណួរជាមួយលោកគ្រូទាំងអស់គ្នាបាទបាទអញ្ចឹងសំណួរកចុងក្រោយរបស់យើងតើរឿងនេះចង់អប់រំដូចម្ដេចបាទអញ្ចឹងចម្លើយ1ត្រូវស្រឡាញ់និងថែរក្សាព្រៃឈើទី2ត្រូវស្រឡាញ់និងថែរក្សាសត្វផ្សេងផ្សេងទី3ត្រូវស្រឡាញ់និងថែរក្សាបរិស្ថានធម្មជាតិបាទអញ្ចឹងកូនអរគ្នាគិតមើលតិចមើលកូនតើចម្លើយទី1ទី2ទី3កូនជ្រើសរើសចម្លើយមួយណាដែលត្រឹមត្រូវកូនបាទគឺចម្លើយទី3បាទអញ្ចឹងចម្លើយទី3ជាចម្លើយដែលត្រឹមបាទត្រឹមត្រូវអញ្ចឹងរឿងនេះចង់អប់រំឲ្យយើងត្រូវស្រឡាញ់និងថែរក្សាបរិស្ថានធម្មជាតិបាទលំហាត់ខតើការឆ្លើយតបរបស់អ៊ំសែមទៅកាន់បុរសទាំងពីរអ្នកបញ្ជាក់ពីអារម្មណ៍បែបណារបស់គាត់អញ្ចឹងចម្លើយមាន3ដូចគ្នាកូនបាទចម្លើយទី1អ៊ំសែមភ័យខ្លាចបាត់បង់ដីចម្លើយទី2អ៊ំសែមភ័យខ្លាចបាត់បង់សម្បត្តិធម្មជាតិចម្លើយទី3អ៊ំសែមឈឺចាប់នឹងសម្ដីរបស់បុរសទាំងពីរនាក់បាទអញ្ចឹងកូនអរគ្នាចូលរួមគិតមើលកូនតើចម្លើយមួយណាត្រឹមត្រូវ3ចម្លើយហ្នឹងកូនបាទត្រឹមត្រូវគឺចម្លើយទី2បាទអ៊ំសែមបាទភ័យខ្លាចបាត់បង់សម្បត្តិធម្មជាតិបាទអញ្ចឹងសរុបមកវិញតាក់ទងទៅនឹងរឿងអត្ថបទរឿងអំណាចរឿងរបស់យើង បាទការភ្ញាក់រលឹករបស់អ៊ំសែមបាទគឺមានន័យថាគាត់បានភ្ញាក់រលឹកទាន់ពេលបាទអញ្ចឹងគាត់មិនចង់ឲ្យបាទបរិស្ថានធម្មជាតិបាទបាត់បង់ហើយក៏មិនចង់ឲ្យបាទខ្លួនគាត់នឹងគឺចូលរួមចំណែកបំផ្លាញបរិស្ថានឬធនធានធម្មជាតិបាទអញ្ចឹងសរុបមកវិញកូនទាំងអស់គ្នាដឹងហើយថាបរិស្ថានធម្មជាតិបាទមានធនធានធម្មជាតិផ្សេងផ្សេងហ្នឹងគឺសុទ្ធតែជាធនធានដ៏មានតម្លៃបាទរបស់ប្រទេសយើងអញ្ចឹងកូនទាំងអស់គ្នាត្រូវចូលរួមថែរក្សាបាទបរិស្ថាននិងធនធានទាំងនោះឲ្យថិតថេរគង់វង្សយូរអង្វែងបាទអញ្ចឹងមុននឹងបញ្ចប់មេរៀនបាទលោកគ្រូក៏មានកិច្ចការផ្ទះមួយបាទឲ្យកូនទាំងអស់គ្នាធ្វើនៅផ្ទះបាទកុំឲ្យទំនេរពេកអញ្ចឹងមានកិច្ចការផ្ទះមួយណាបាទអញ្ចឹងកូនទាំងអស់គ្នាបាទអានកិច្ចការផ្ទះជាមួយលោកគ្រូទាំងអស់គ្នាកិច្ចការផ្ទះ1ចូលរកពាក្យសូដូចនិងពាក្យដសួរនិងពាក្យកំពុងបាទអញ្ចឹងមុននឹងបញ្ចប់មេរៀនបាទសូមកូនទាំងអស់គ្នាទី1នៅផ្ទះបាទខិតខំធ្វើបាទកិច្ចការផ្ទះឲ្យបានទៀងទាត់បាទហើយពេលដែលធ្វើហើយសូមឲ្យប៉ាម៉ាក់ឬអាណាព្យាបាលបាទលោកតាលោកជាយបាទឲ្យគាត់ជួយពិនិត្យនិងចុះហត្ថលេខាឲ្យបានត្រឹមត្រូវបាទដើម្បីធ្វើម៉េចកូនបញ្ជាក់ថាកូនទាំងអស់គ្នាបានធ្វើលំហាត់ជារៀងរាល់ថ្ងៃជាទៀងទាត់បាទទី2កូនដឹងហើយថាយើងត្រូវអនាម័យឲ្យបានស្អាតជានិច្ចបាទដោយអីគេកូនបាទលាងដៃនិងសាប៊ូមុនពេលចាប់កាន់ឬញ៉ាំនំចំណីអាហារផ្សេងបាទហើយកូនទាំងអស់គ្នាទៅណាមកណាទីចិត្តទីឆ្ងាយត្រូវពាក់ម៉ាស់ការពារបាទជំងឺផ្សេងផ្សេងនានាទាំងអស់គ្នាបាទអញ្ចឹងមេរៀនរបស់លោកគ្រូថ្ងៃនេះក៏បានបញ្ចប់សូមអរគុណ។